អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកាន់តែប្លែងដើម្បីជាការអរគុណដល់អ្នកគាំទ្រលើកបណ្ដាញសង្គមIGកុងច័ន្ទស្រីមុំបានតុបតែងខ្លួនបែបនេះអ្នកនាងកុងច័ន្ទស្រីមុំគឺជាតារាស្រីមួយរូបដែលនិយមតែងខ្លួននិងស្ទាយប្លែកៗហើយក៏ជាតារាស្រីដែលទទួលបានជោគជ័យខ្លាំងទាំងការសម្ដែងជាពិធីការនីនិងមុខជំនួញរបស់អ្នកនាងផងដែរ ទូយ៉ាងកាលពីពេលកន្លងទៅនេះតារាស្រីរូបនេះក៏ជាសិល្បករមួយរូបដែលទទួលបាននៅការគាំទ្រច្រើនលើសលប់នៅលើបណ្ដាញសង្គមដែលអ្នកនាងទទួលបានការ យ៉ាងណាមិញនៅក្នុងឱកាសនោះតារាស្រីរូបនេះក៏បានតុបតែងមុខនិងធ្វើម៉ូដសក់ដែលមានទម្រង់ជាអក្សរអឹមនិងលេខ1ដែលមានពណ៌ដូចទៅនឹងពណ៌បណ្ដាញសង្គមIGយ៉ាងស្រស់ស្អាតដើម្បីជាការអរគុណទៅដល់បណ្ដាអ្នកគាំទ្រនិង Follower លើបណ្ដាញសង្គមIGរបស់អ្នកនាង នៅការប៉ុនប្រសំធ្វើស្ទាយបែបនេះចាជាការអរគុណដល់បងប្អូនអ្នកគ្រប់គ្រងខ្លួនអ្នកនាងកុងច័ន្ទស្រីមុំបានតុបតែងខ្លួនជាពិសេសម៉ូតសក់រាងអក្សរអឹមតំណាងឲ្យអ្នកគ្រប់គ្រង Follower មួយលានអ្នកដែលមើលទៅពិតជាប្លែកភ្នែកខ្លាំងមែនទែនជាការពិតណាកុងច័ន្ទស្រីមុំគឺជាតារាមួយរូបដែលទទួលបានការគ្រប់គ្រងចង់ដឹងតាមដានអំពីជីវិន ឯកជនរបស់អ្នកនាងណាដោយសារតែ យើងឃើញថាការតែងខ្លួនអរគុណដល់ Follower ពិតជាស្អាតនិងស័ក្តិសមខ្លាំងណាស់ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុចSubscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា